សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនោះរឿងធំហើយអង្គញាដួងឆាយប្តឹងបោអាយដាមវិលៀមគងវិញហើយមិនរំលឹករឿងអតីតកាលលោកវិលៀមគងបោកស្រីស្រីពីព្រោះចាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាបន្ទាប់ពីអាយដាមវិលៀមគងប្តឹងលោកដួងឆាយឥឡូវនេះលោកអង្គញាដួងឆាយបានធ្វើការបង្ហោះប្តឹងតវិញដោយលោកសរសេរថាប្តឹងរឿងអីគេគួរឲ្យអស់សំណើចមែនបើប្តឹងខ្ញុំមិនបានលោកឯងអន់ជាងសត្វឆ្កែទៅទៀតដែលមិនហ៊ានភ្នាល់ហើយបង្វិលការចាប់អារម្មណ៍ទៅលាពោខ្ញុំពិតជាកំសាកថោកទៀតណាស់លោកនិយាយថាមិនបានដឹងអីសោះអត់ចេះខ្មាស់គេមែនអញ្ចឹងមានន័យថាលោកចោតប្រកាន់អុកញ៉ាទូទាំងប្រទេសកិច្ចពន់រត់និងពាក់ព័ន្ធជាមួយចោរកម្មទាំងអស់ឬប្តឹងតាមសម្រួលខ្ញុំរងចាំនៅទីនេះហើយត្រៀមទទួលពាក្យបណ្តឹងវិញផងខ្ញុំនឹងធ្វើឲ្យលោកឯងភ្លឺភ្នែកម្ដងមនុស្សខ្ញុំមិនចេះយកអតីតកាលរបស់គេមកនិយាយនោះទេជាពិសេសរឿងលោកឯងបោកស្រីស្រីពីព្រោះមិនមែនជាគុណធម៌របស់ខ្ញុំចាបន្ទាប់ពីលោកអាយ៉ាដាមវិលៀមគងបានធ្វើការប្តឹងលោកអុកញ៉ាដួងឆាយហើយពេលនេះលោកអុកញ៉ាដួងឆាយក៏បានបង្ហោះសារមួយថានឹងប្តឹងបោកដល់លោកអាយ៉ាដាមវិលៀមគងវិញចាហើយតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា